បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការ live guitar link ជាមួយនឹងទូរស័ព្ទនៅក្នុង Facebook page ហើយយើងប្រើប្រាស់ក្បាល microphone នេះសម្រាប់និយាយបាទអញ្ចឹងឥឡូវយើងចាប់ដើមតបភ្ជាប់គ្នាមុនដំបូងគឺយើងដោតដោយ OTG បាទយើងដោតចឹងមកហើយសម្រាប់ guitar link គឺយើងដោតជាមួយនឹងដោយ OTG បាទពេលនេះដល់គឺវាមានភ្លើងអញ្ចឹងហើយនៅក្នុងទូរស័ព្ទគឺយើងឃើញមានសញ្ញារូបកាសនៅលើនេះបាទរូបកាសហើយបន្ទាប់មកគឺយើងដោតជាមួយនឹងកន្លែងបញ្ចូលសំឡេងកន្លែងដោតហ្គីតាហើយយើងដោតជាមួយនឹងក្បាល microphone បាទឥឡូវយើងចូលទៅក្នុងការ live បាទវាកំពុងដំណើរការបាទឥឡូវនេះគឺខ្ញុំកំពុងតែនិយាយជាមួយនឹងក្បាល microphone ចូលក្នុងការ live អញ្ចឹងខ្ញុំនៅតែ recommend សម្រាប់បងប្អូនអរគ្នាដែលប្រើប្រាស់ guitar link សម្រាប់ live គឺយើងអាចប្រើប្រាស់ជាមួយនឹងបើយើងមាន mixer គឺយើងប្រើប្រាស់ជាមួយនឹង mixer ឬក៏ ampli ដែលវាមានដូចសម្រាប់ប្រើប្រាស់ច្រើនអញ្ចឹងដោយ guitar link នេះគឺគ្រាន់តែប្រើប្រាស់សម្រាប់មានរូនតែមួយទេសម្រាប់នាំសំឡេងចូលក្នុងការ live អញ្ចឹងបើយើងប្រើប្រាស់ជាមួយនឹង mixer វាមានកន្លែងដាក់ច្រើនសម្រាប់បញ្ចូលសំឡេងចម្រៀងសម្រាប់ដាក់ក្បាល microphone បានមួយឬក៏បានពីរអញ្ចឹងគឺយើងអាចប្រើប្រាស់ជាមួយនឹង mixer ឬក៏ ampli បានបាទចំពោះខ្ញុំដែល live នេះគឺខ្ញុំប្រើប្រាស់ជាមួយនឹងក្បាល microphone ហើយតពីដំណអញ្ចឹងវាអាចនឹងបាត់បង់គុណភាពសំឡេងខ្លះបាទឥឡូវខ្ញុំនឹងចុចបញ្ចប់នៅការ live ហើយយើងចាំស្ដាប់សំឡេងទាំងអស់គ្នានៅក្នុង live record នេះបាទឥឡូវវាកំពុងដល់ធ្វើការ save វីដេអូនេះហើយទៅទៀតយើងនឹងលើសំឡេងតែម្ដងបាទចំពោះប្រភេទ Android គឺយើងប្រើប្រាស់ជាមួយនឹង Guitar Link ប្រភេទiOS គឺយើងប្រើប្រាស់ជាមួយនឹង iRig គឺយើងអាចធ្វើការសម្រាប់ធ្វើការ live បានហើយឥឡូវនេះគឺខ្ញុំកំពុងតែនិយាយជាមួយនឹងក្បាល microphone ចូលក្នុងការ live អញ្ចឹងខ្ញុំនៅតែ recommend សម្រាប់បងប្អូនទាំងគ្នាដែលប្រើប្រាស់ Guitar Link សម្រាប់ live គឺយើងអាចប្រើប្រាស់ជាមួយនឹងបើយើងមាន mixer គឺយើងប្រើប្រាស់ជាមួយនឹង mixer ឬក៏ ampli ដែលវាមានដូចសម្រាប់ប្រើប្រាស់ច្រើនអញ្ចឹងដោយ Guitar Link នេះគឺគ្រាន់តែប្រើប្រាស់សម្រាប់មានរូបតែមួយទេសម្រាប់នាំសំឡេងចូលក្នុងការ live អញ្ចឹងបើយើងប្រើប្រាស់ជាមួយនឹង mixer បាទនេះគឺជាសំឡេងដែលយើងប្រើប្រាស់សម្រាប់ការ live ដែលយើងប្រើប្រាស់ជាមួយនឹងក្បាល microphone អញ្ចឹងបើសិនបើយើងប្រើប្រាស់ជាមួយនឹងអ្វីផ្សេងទៀតវាអាចនឹងប្រែប្រួលគុណភាពសំឡេងទៅតាមហ្នឹងចំពោះក្បាល microphone នេះគឺសំឡេងវាក្បាល microphone នេះគឺ microphone តម្លៃថោកទេគឺអញ្ចឹងសំឡេងវាក៏ទៅតាមហ្នឹងដែរហើយវាចាស់ហើយ microphone នេះហើយ microphone នេះគឺជា microphone សម្រាប់ប្រើប្រាស់ជាមួយនឹងBluetooth speaker សម្រាប់ច្រៀងជាមួយនឹងទូរស័ព្ទទេហើយចំពោះនេះគឺ Guitar Link នេះគឺប្រើដូចធំអញ្ចឹងបងប្អូនមានដូចក្បាល microphone ដូចធំដែលជាទូទៅគេប្រើប្រាស់ជាមួយនឹង ampli ឬក៏ mixer វាច្រើនដូចធំហ្នឹងគឺយើងអាចដាក់ចូលទៅត្រូវម៉ាច់តែម្ដងយើងមិនបាច់ប្រើប្រាស់នៅដូចតដូចអីផ្សេងវាបាត់គុណភាពសំឡេងបាទអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូនេះបើសិនមានចម្ងល់អាច comment សួរនៅក្រោមវីដេអូខាងក្រោមឬក៏ check មើលនៅកន្លែង description ហើយចុចលើ link Facebook ទៅអាហ្នឹងព័ត៌មានដែលយើងចង់ដឹងយើងអាចចូលក្នុង Facebook ទៅអាហ្នឹងយើងស្រួលជែកគ្នាព្រោះក្នុង comment វាច្រើនគ្នាអញ្ចឹងយើងអាចចូលក្នុង Facebook page ហើយតាក់ទងសួរនឹងសម្រាប់ personal ចង់ដឹងព័ត៌មានលម្អិតអីផ្សេងបាទអរគុណច្រើនវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញអំពីរបៀបនៃការប្រើប្រាស់
ជាមួយនឹងឧបករណ៍ផ្សេងទៀតរបៀបការ live ហ្នឹងអានេះគឺគ្រាន់ប្រើប្រាស់ជាមួយនឹង microphone ទេពេលក្រោយបើសិនបើខ្ញុំមានឱកាសឬក៏មានឧបករណ៍ដែលប្រើប្រាស់ជាមួយនឹង ampli ឬក៏ mixer អាហ្នឹងខ្ញុំនឹងបង្ហាញបងប្អូនបន្តទៀតអរគុណច្រើន